អាញាធរខណ្ឌ7មករានៅថ្ងៃអង្គារនេះបានប្រើអំពើហិង្សាបំបែកពលរដ្ឋអតីតអ្នកបរិយកីឡាដែលចូលទៅរស់នៅក្នុងអគារចាស់នេះឡើងវិញបន្ទាប់ពីពួកគេធ្វើពិធីរំលឹកខួបលើកទី5នៃការបណ្ដេញចេញដោយបង្ខំពីសំណាក់ក្រុមហ៊ុនផានអ៊ីមិចនិងអាញាធរក្រុងភ្នំពេញមន្ត្រីសិទ្ធិមនុស្សបញ្ជាក់ថាពលរដ្ឋបន្តតវ៉ារឿងចំនួនដីធ្លីនេះដោយសារតែក្រុមហ៊ុនមិនបានគោរពកិច្ចសន្យាក្នុងការផ្ដល់សំណងសមរម្យជូនពលរដ្ឋបាទលោកថាកិត្យាមានសេក្រារីការជុំវិញព័ត៌មាននេះការប៉ះទង្គិចគ្នាពីលើករឿងសន្តិសុខខណ្ឌ7មករានិងអតីតអ្នកបរិយកីឡានៅព្រឹកថ្ងៃទី3ខែមករានេះគឺបន្ទាប់ពីអតីតអ្នកបរិយកីឡាបាននាំគ្នាឡើងទៅរស់នៅក្នុងអគារចាស់នេះឡើងវិញក្រោយពីពួកគាត់ត្រូវបានជម្លៀសចេញកាលពីជាង5ឆ្នាំមុនទៅរស់នៅតំបន់ភ្នំបាទស្រុកពញាឮខេត្តកណ្ដាលការប៉ះទង្គិចគ្នាលើកទី1នោះគឺក្រុមសន្តិសុខខណ្ឌ7មករាបានឡើងទៅចាប់ទាញនិងរុញច្រានពលរដ្ឋចេញពីលើអគារចាស់មកខាងក្រោមហើយពលរដ្ឋក៏បានប្រតែប្រតបជាមួយអាជ្ញាធរក៏ប៉ុន្តែមិនមានរបួសធ្ងន់ធ្ងរឡើយក្រោយប្រជុំមុខដាក់គ្នានោះអាជ្ញាធរបានបន្ថែមកម្លាំងទាហានប្រមាណជាង30នាក់បន្ថែមទៀតប្រដាប់ដោយកាំភ្លើងនិងខែលដឹកនាំដោយគណៈអភិបាលខណ្ឌ7មករាដើម្បីត្រៀមទប់ទល់ជាមួយស្ត្រីបរិយកីឡាដែលជំនះឡើងទៅរស់នៅលើអគារចាស់នោះមិនបានប៉ុន្មានការប៉ះទង្គិចគ្នាបានផ្ទុះឡើងជាថ្មីក្រោយក្រុមគ្រួសារស្ត្រីរងគ្រោះបានព្យាយាមឡើងទៅលើអគារម្ដងទៀតអាជ្ញាធរចាប់ផ្ដើមប្រើហិង្សាធ្ងន់ដៃជាងមុនដោយរុញច្រានស្ត្រីទាំងនោះហេតុការប៉ះទង្គិចគ្នានេះបណ្ដាលឲ្យស្ត្រីទើបសម្រាលកូនម្នាក់រងរបួសធ្លះដៃនិងខ្លះទៀតគ្រេចជើងចំណែកប្រធានសន្តិសុខខណ្ឌ7មករាម្នាក់ត្រូវស្ត្រីទាំងនោះខ្វាញដាច់សាច់កញ្ចឹងកនៅពេលដែលគាត់ព្យាយាមរុញច្រានស្ត្រីទាំងនោះស្ត្រីរងគ្រោះដោយធ្លីបានថ្កោលទោសចំពោះទង្វើហិង្សារបស់អាជ្ញាធរហើយបដិញ្ញាថាទោះត្រូវស្លាប់ក៏ពួកគាត់មិនព្រមចាក់ចេញពីតំបន់បុរីកីឡាឡើយខ្ញុំអត់ខ្លាចទេខ្ញុំអត់ខ្លាចអាជ្ញាធរទេបើអ្នកឯងធ្វើបាបខ្ញុំក៏ធ្វើចុះខ្ញុំនឹងហៅប្រជាពលរដ្ឋភ្នំបាត់មកនៅទីនេះទាំងអស់គ្នាដើម្បីឲ្យក្រុមហ៊ុនផានឌីមិចមកដោះស្រាយសំណងឲ្យពួកខ្ញុំជាប្រញាប់អ្នកដឹកនាំក្រុមសន្តិសុខខណ្ឌ7មករាអះអាងថាលោកមិនមែនជាអ្នកចាប់ផ្ដើមប្រើហិង្សាទេគឺពលរដ្ឋទាំងនោះនិយាយមិនស្ដាប់គ្នាហើយថែមទាំងជេរប្រតិកលោកនិងធ្វើឲ្យលោករងរបួសត្រង់កទៀតផងលោកបញ្ជាក់ថាគឺលោកធ្វើតាមបញ្ជារបស់អភិបាលខណ្ឌដើម្បីការពារក្រុមហ៊ុនកាអាញាធរដោះស្រាយរឿងរបស់គាត់តែចំពោះខ្ញុំរឿងរបស់ខ្ញុំការពារទីតាំងបានន័យថាអាម៉ាមិនអោយអនុញ្ញាតឲ្យគាត់ឡើងទេតែគាត់នៅតែចេះណាតំណាងពលរដ្ឋនៅសហគមន៍ភ្នំបាទលើកឡើងថាការសម្រេចរបស់ពលរដ្ឋអតីតបុរីកីឡាទៅរស់នៅក្នុងអគារចាស់គឺដើម្បីទាមទារសំណងពីក្រុមហ៊ុនផាន់អ៊ីមិចចំពោះការជំនះពួកគេទៅរស់នៅក្នុងតំបន់ដាច់ស្រយាលដែលគ្មានទាំងទឹកប្រើប្រាស់គ្មានទីផ្សារគ្មានសាលារៀននិងគ្មានមន្ទីរពេទ្យជាដើមអ្នកស្រីបន្តថែមថាពួកគាត់ត្រូវរស់នៅយ៉ាងវេទនាអ្នកខ្លះធ្លាក់ខ្លួនសុំទានរួមទាំងកុមារតូចៗផងពេលត្រឡប់មកពីសុំទានកុមារទាំងនោះបាននាំគ្នាសុំបាយលោកនៅវត្តយកមកបរិភោគចិញ្ចឹមក្រពះដើម្បីឲ្យបានរស់មួយគ្រាមួយគ្រាអ្នកស្រីបន្តថែមថារហូតមកដល់ពេលនេះមានមនុស្សចំនួន13នាក់ហើយបានស្លាប់ដោយសារមានជំងឺគ្មានលុយព្យាបាលនិងដាច់បាយហើយចំណែកមនុស្ស2នាក់ទៀតកំពុងធ្លាក់ខ្លួនឈឺជាទម្ងន់នេះជាទឹកចុងក្រោយខ្ញុំតតាំងជាមួយអាជ្ញាធរបើសិនជាគាត់មានការក្រុមមតិកិច្ចមកដេញវាយដំត្រំធាក់ចាប់ពួកខ្ញុំដាក់គុកក៏ខ្ញុំសួរស្លាប់នៅទីនេះដែរខ្ញុំសួរស្លាប់ខ្ញុំអត់មានចេញតាណាទៀតទេចាពិបាកណាស់ទុកវេទនាពួកខ្ញុំសួរស្លាប់ប្រធានគ្រប់គ្រងផ្នែកអង្គការនៃអង្គការសិទ្ធិមនុស្សលីកាដូសម្ដែងការសោកស្ដាយចំពោះព្រឹត្តិការណ៍ហិង្សាដែលបានកើតឡើងលោកថាករណីពលរដ្ឋតវ៉ានេះមិនមែនជាកំហុសរបស់ពលរដ្ឋឡើយគ
ឺផ្ដាំចេញពីក្រុមហ៊ុនដែលមិនបានគោរពកិច្ចសន្យាដែលដំបូងឡើយសន្យាថានឹងសាងសង់អគារចំនួន10សម្រាប់ពលរដ្ឋស្នាក់នៅដើម្បីដោះដូរយកដីធ្វើការអភិវឌ្ឍក៏ប៉ុន្តែទីបំផុតទៅក្រុមហ៊ុនសាងសង់អគារបានតែ8អគារប៉ុណ្ណោះហើយក៏ប្រកាសថាខ្សែធនតាមផ្លូវច្បាប់ការមិនគោរពកាតព្វកិច្ចសន្យារបស់ក្រុមហ៊ុនជាការទទួលខុសត្រូវរបស់ក្រុមហ៊ុនមិនមែនគ្រាន់ប្រកាសខ្សែធនបើគាត់ប្រកាសខ្សែធនត្រូវទុកអាដីដែលសង់ពីអាគារហ្នឹងទុកឲ្យប្រជាពលរដ្ឋណាដើម្បីឲ្យគាត់គិតចាំឬក៏ប្រគល់ឲ្យរដ្ឋវិញដើម្បីឲ្យចាត់ចែងធ្វើយ៉ាងណាដោះស្រាយជូនប្រជាពលរដ្ឋដែលនៅសេសសល់យ៉ាងណាក៏ដោយចោះមកដល់ពេលនេះអតីតស្ត្រីបរិយាកីឡាទាំងនោះនៅតែមិនព្រមចាក់ចេញពីអាគារចាស់បរិយាកីឡាឡើយចំណាច់អាជ្ញាធរវិញក៏បណ្ដាក់គ្នារងចាំទប់ស្កាត់ពលរដ្ឋមិនឲ្យឡើងទៅលើដែរខ្ញុំថាកិត្យាអាស៊ីសេរីរាយការណ៍ពីតំបន់បរិយាកីឡារាជធានីភ្នំពេញបានលោកនាងជាទីមេត្រីប្រជាពលរដ្ឋ100នាក់មានចំនួនដីធ្លីជាមួយនឹងភៀកគីក្រុមហ៊ុនលោកអង្ញាហុយហេងក្រុមហ៊ុនស្កអំពៅរបស់លោកអង្ញាលីយ៉ុងផាត់ឈ្មោះថាកោះកង Sugar និងក្រុមហ៊ុនកោះកង Plantation នាំគ្នាប្រមូលផ្ដុំនៅមុខក្រសួងមហាផ្ទៃសំកិច្ចអន្តរាគមពីលោកសខេងពលរដ្ឋជាង100នាក់តំណាងឲ្យពលរដ្ឋសរុបចំនួន162គ្រួសារមកពីភូមិចំនួន7នៅក្នុងស្រុកចំនួន2គឺស្រុកបន្ទុំសាគរនិងស្រុកសាយអំបិលខេត្តកោះកុងតំណាងពលរដ្ឋមកពីខេត្តកោះកុងអ្នកស្រីផាវញ៉ាងថ្លែងថាបើទោះបីជាត្រូវចំណាយលើការចាយសពសារពើយ៉ាងណាក្តីពួកគាត់បដិញ្ញាថានៅតែបន្តរស់នៅទីក្រុងភ្នំពេញរហូតទទួលបានដំណោះស្រាយពីប្រមុខរដ្ឋាភិបាលពួកខ្ញុំនៅវត្តអត់ទៅវិញខ្ញុំបានប្រាប់គាត់ហើយថាពួកយើងអស់ដីដូចអស់ជីវិតអញ្ចឹងជីវិតពួកយើងគឺអាស្រ័យទៅលើការដោះស្រាយនេះបានយើងរស់បានបើអត់ពួកយើងទៅផ្ទះដូចខ្ញុំបច្ចាក់ខាងដើមអញ្ចឹងក៏អត់មានតម្លៃអត់មានន័យទេពេលដែលយើងទៅស៊ីឈ្នួលគេអ្នកមួយចំនួន16គ្រួសារស៊ីឈ្នួលធ្វើការឲ្យអុកញ៉ាដែលគេដាំសីនៅឃុំជីខក្រោមហ្នឹងត្រូវបានគេអត់ឲ្យលុយឲ្យអីគាត់ទេអញ្ចឹងពេលដែលយើងចេញទៅស៊ីឈ្នួលគេអត់បានកម្រៃអីផងហ្នឹងពលកម្មរបស់យើងខំប្រឹងចឹងហ៎ហើយចូលសួរថាយើងចង់ស៊ីឈ្នួលគេដែរអត់បើដីយើងមានហើយត្រូវបានគេយកបាត់អស់នេះពួកយើងត្រូវការតែដីយើងវិញហើយយើងអត់ចង់ស៊ីឈ្នួលគេទេយើងចង់ធ្វើអភិវឌ្ឍគ្រួសារយើងខ្លួនឯងដូចគេអ្នកដទៃចឹងដែរ